មានប្រាក់មានកាក់ចង់ទៅណាក៏បានអត់ប្រាក់អត់កាក់ជាប់បារះគេហាមមូមេឃមូផ្កាយជួជាមួយកញ្ឆាដេកយប់លមធំក្លិនស្អុយតែស្រាខ្វះស្នេហ៍ខ្វះស្រីខ្វះជាតិកញ្ញាឆ្អែតនឹងជីវិតសុំតែស្រាមកកាយ៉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 ាមានប្រាក់មានកាក់ចង់ទៅណាក៏បានអត់ប្រាក់អត់កាក់ជាប់បារះគេហាមមុខមានសញ្ញាសអត្រឹមទឹកដាក់ពួកខ្មែរអ្នកលេងចង់ឲ្យមេឃក៏បានមិនចង់ឲ្យចាំឈ្មោះខ្លាចរបួសអ្នកខ្លះអាចង់ឲ្យទៅពួកលូតែថ្ងៃអវសានពេជ្ឈឃាតបែកខ្លួនដែលមិនអាចនឹងស្មានតែតិចជាប់ចកេះតែក្តៅហួសប្រមាណអ្នកលេងជើងចាស់មិនចង់បញ្ចេញឈ្មោះខ្លាចរបួសអ្នកខ្លះអាចមូមេឃមូផ្កាយជួជាមួយកាឆាទេយប់ឡើងមកធំក្លិនស្អុយតែស្រាខ្វះតែខ្វះស្រីខ្វះជាតិកញ្ញាចែកនឹងជីវិតសុំតែស្រាមកាជីវិតរបស់យុវវ័យនណាក៏ធ្លាប់ជួបបែបនេះដែរឆ្អែតនឹងជីវិតសុំតែស្រាមកាផឹកហើយដេកមូមេឃមូផ្កាយជួជាមួយកាឆាទេយប់ឡើងមកធំក្លិនស្អុយតែស្រាខ្វះស្នេហ៍ខ្វះស្រីខ្វះជាតិកញ្ញាចែកនឹងជីវិតសុំតែស្រាមកាជ័យមកជីវិតក៏វានៅតែមិនដែរក្បាក់វាក្លៀនទៅវិជាដល់ភ្នែកញាត់ក្របចូលបង់សុំចេញក្រៅមកផ្លែតមូកាឆាមកដើម Get up ពីដេកដំណើរពួកយ៉ាងអ្នកណាមិនស្គាល់ចេះដើរហើយតែកុំដើរផ្លូវទាត់សន្សំលុយសន្សំសក់កុំសន្សំរឿងខ្វល់កលីងខ្លាំងពេកខ្ញុំបើកភ្នែកអង្គុយឆ្ងល់ចាប់ដើរផោះហើរគ្មានណាទៅដល់តែសិតតែសក្កិថាតនៈម៉ាសអណលែងអាយុវែងនឹកតាមនឹងហើមដល់ចាក់ស្រាចូលកៅផឹកបំបត្តិកង្វល់បើទុញថប់ខ្លាំងពេកចេញទៅក្រៅយកខ្យល់ជោះក្លបមើលស្រីមុខបុផារាត្រីទៅជាមួយបងកុំខ្វល់នឹងប្រដតីអាក្លីជាប់ចកេះតែសំគ្នាជាង20អូឡង់ខប់មិត្តប្រាក់មានកាក់ដើរលេងមកសបាយអត់ប្រាក់អត់កាក់វេទនាចៃតម្រុយផឹកច្រើនណាស់ពេលយប់ទៅព្រឹកឡើងវាសល់ហើយថែមវិញមកដើមទៀតថាវាបែកងាល់ឡើងខ្ចាយថាវាបែកកាន់តែខ្ចាយតែទៅជាជោគជាងកេះថាមិនងាយនឹងដកហេតុតែយកចេញមកទៅតែមានឈាមស្រស់ញុកក្របជុកកណងឃើញក្របសំណោហត់តម្រង់ទៅក្បាលពួកអកបនលោសុផាំងបាត់មាត់បាត់មាត់ What the fuck I'm the guest of Don Mae with me gang ខ្ញុំនេះខោគេមិនចូលចិត្តតែថ្នាក់កវីចិត្តតែផឹក Get the sea smoke with and fuck for sea when I'm free ចូលចិត្តតែក្រំនារី big boom big deal my soul like your body មានតែមួយគ្មានពីរអ្នកលេង and the gang get started I'm ready មួយនឹងមួយមួយនឹងពីរអរនជួយធរនីមេមូបកាយជួយជាមួយកញ្ឆាដេកយប់ឡើងមកធំក្លិនស្អុយតែស្រាខ្វះស្នេហ៍ខ្វះស្រីខ្វះជាតិកញ្ញាចែកនឹងជីវិតសុំតែស្រាមកាមេមូបកាយជួយជាមួយនឹងតារាផ្លូវបាយជា3សុខខ្លួនឯងតែផ្លូវណាពេលខ្លះពេលដែលយើងដើរខុសផ្លូវតែងតែសួរខ្លួនឯងថាទៅផ្លូវណាចំណាំហោះហើរចង់ទៅរកទេវតាយមរាជបើកទ្វារខ្ញុំថាកំទាន់អាយមរាជឲ្យកំទាន់អាលទាន់ចង់ងាប់រេជីកូនប្រុសដើរផ្លូវខុសដៃនឹងជើងខ្លួននឹងសក់អ្នកដាំចិត្តអ្នកដោះបើដាំខុសខុសទាំងអស់គិតពីងាប់គិតពីខ្នោខ្លួនរំសែលចំច្រមុះអ្នកបាញ់មុនជាអ្នករួលតើជួយស្ដាំមិសុភីកាមើលទៅលើមើលទៅក្រោមគុំគិតបែកកលាពួកសេនាឆ្លងកាត់តលិអាវុធចោះករណីច្រើនពេកឲ្យឲ្យសិនចោះអោះតោះតាប់លោកបច្ចុប្បន្នឈ្មោះតែតែហ៊ានលេងខ្ពស់តែធ្លាប់ខ្លួនក៏ជាព្រឹងពេញចិញ្ចោមមានខ្មោចនឹងលឺ Playboy បាញ់បាញ់រុនទីបង្កប់ខ្លួនលើគប់ទៅជារលាកនឹងលេងឈឺចង់ទៅកុំនៅចង់តកុំដៅចង់ដោះកុំដាប់ចង់រួមកុំស្លាប់បើចង់រួចជួយដូចតាអាចារ្យយកខ្សែសីមាមកតាមមកពាត់តែប្រវត្តិមិនចង់មិនជាប់ខ្លួនមិនមាត់កំហុសកំហៀងខ្លួនជាខ្លួនឈាមតាមគ្រប់ជំហានគ្រប់ជំហានគ្រប់យ៉ាងខ្លួនជារឿងអតីតធ្វើដំណើរឆ្លងព្រៃក្មេងសង្គមងងឹតអូខេ
វាបានខ្លាយទៅជារឿងអតីតជីវិតរបស់យើងនៅរស់គួរតែកប់វាចោលហើយគិតអ្វីដែលថ្មីថ្មីលោកលេតបាំងបិទលុជជនអូក្រិតរោសាត់អនដែតគ្មានលំនៅឋានពិតនឹងឯងដូចតែគ្នានឹងគ្រប់យ៉ាងគ្រាន់ជារឿងអតីតធ្វើដំណើរផ្សងព្រេងគ្មានសង្គមងងឹតភ្លឹបភ្លែតបាំងបិទរុជជនអូក្រិតរោសាត់អនដែតគ្មានលំនៅឋានពិតក្រុមហ៊ុនលេខរាជគម្រោងដីឡូពុះលក់ថ្មីចាប់បើកលក់ហើយ1ឡូត្រឹមតែ5,999 ដុល្លារតែប៉ុណ្ណោះទិញ1ឡូថែមជូន1ឡូភ្លាមៗទីតាំងអอฟฟิศឆ្លងដកអរេខ្សាតបត់តាមវិទ្យាល័យព្រៃលួងទៅរហូតដល់ 7NG មុខផ្លូវជាតិលេខ8បងប្អូននឹងឃើញការិយាល័យរបស់ក្រុមហ៊ុនដីឡូលេខរាជនៅទល់មុខខ្លោងទ្វារ 7NG រកឯណាបានទិញ1ឡូថែមជូន1ឡូភ្លាមៗខលមកឥឡូវនេះ016-800-384 093-53-96-36 097-875-86-50This is my jam. Keep me partying till the AM. Oh, hot damn. This is my jam. Keep me partying till the AM.